បាទងារទៅចាប់អារម្មណ៍ទៅនឹងព័ត៌មានដាច់ដライមួយផ្សេងទៀតបាទពីខាងក្រសួងការពិជិតវិញក្រសួងការពិជិតក៏បានសហការគ្នាជាមួយនឹងក្រុមហ៊ុនអង្គរ Green បាញ់សម្លាប់មេរោគក្នុងបរិវេណនឹងជុំវិញក្រសួងការពិជិតក្រៅពីការបាញ់សម្លាប់មេរោគបាទនៅក្រសួងការពិជិតនិងនៅឯខាងខេត្តបន្ទាយមានជ័យរួមទាំងក្រុងពោធិ៍កែបផងដែរនោះក្រុមហ៊ុនអង្គរ Green នឹងត្រៀមបាញ់ថ្នាំទប់ស្កាត់និងបង្ការមិនឲ្យមានការរីករាលដាលជំងឺ COVID-19 នៅកន្លែងផ្សេងទៀតដោយប្រើប្រាស់ម៉ាស៊ីនបាញ់ថ្នាំអង្គរ Spray របស់ក្រុមហ៊ុនអង្គរ Green ផងដែរដោយឡែកសម្រាប់ក្រសួងមន្ទីរពេទ្យបាទផ្សារសង្កាត់បរិយតំបន់ក្រហមតំបន់លឿងទុំតំបន់លឿងនិងតំបន់ដែលមានហានិភ័យដែលប្រឈមនឹងមេរោគ COVID-19 នេះអាចទំនាក់ទំនងមកក្រុមការងារអង្គរ Green ហើយក្រុមហ៊ុននឹងបញ្ជូនបុគ្គលិកជំនាញរួមទាំងម៉ាស៊ីនបាញ់ថ្នាំទំនើបស្វ័យប្រវត្តិសម្រាប់ទៅចូលរួមបាញ់តាមសំណុំពរដោយឥតគិតថ្លៃតែម្ដងដែលការជួយនេះគឺដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្នុងការទប់ស្កាត់មិនឲ្យមានការរីករាលដាលនៃជំងឺ COVID-19 បន្តទៀតបាទហើយក៏សូមបញ្ជាក់ជូនផងដែរថាការពិភាក្សាកន្លងទៅថ្មីៗនេះក្រុមហ៊ុនអង្គរ Green បានចូលរួមសហការជាមួយនឹងអភិបាលខេត្តបន្ទាយមានជ័យគឺអាដាមអ៊ុំរាត្រីដែលបានរៀបចំយុទ្ធនាការបាញ់សម្លាប់មេរោគទប់ស្កាត់និងបង្ការជំងឺ COVID-19 បាទគ្រប់គោលដៅនិងតំបន់ប្រឈមនានានៅក្នុងខេត្តទាំងមូលជាពិសេសក្រុងប៉ោយប៉ែតក្នុងស្រុកម៉ាឡៃនិងក្រុងសរិសាផនផងដែរតបតាមសំណើបាញ់ថ្នាំទប់ស្កាត់និងបង្ការរីករាលដាលនៃជំងឺ COVID-19 នេះគឺក្រុមហ៊ុនអង្គរ Green ក៏មានកិត្តិយសជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាក្រុមហ៊ុនអង្គរ Green នឹងដឹកនាំយកនៅម៉ាស៊ីនបាញ់ថ្នាំទំនើបស្វ័យប្រវត្តិអង្គរSpy បាទជាមួយនឹងកម្លាំងអ្នកបច្ចេកទេសចូលរួមសកម្មភាពយុទ្ធនាការនេះចាប់ពីពេលនេះរហូតដល់គ្រប់គោលដៅទាំងអស់ដោយឥតគិតថ្លៃ។